ព្រឹននឹងកាត់សេចក្តីការប្រគួតនេះប៉ុន្តែអត់ទេបាទលោកជីសាមនីព្រោះម្សិលមិញយើងផ្សាយផ្ទាល់លោកលឹមធឿនគាត់កាត់ក្តីបើការប្រគួតអាស៊ីហើយឥឡូវនេះបាទគ្រប់គ្រងមកជាបន្តទៀតបើពីកូបាយ៉ាស៊ីដៃសុគិប្រើលបឿនទៅបាក់អីមរតនៈមិនរតនៈលបោហើយបាក់គោបាយស៊ីដៃសុខអូអីនេះបាទអ្នកគនត្រូបើហៅខ្លួនទីទៅអីនេះរូបភាពកាសិតតាមមួយជើងរបស់គោបាយស៊ីដៃសុខបាទតទៅទៀតហួយផាលីនផាលីនបាទទីតាំងកន្លែងនេះមានសុធារត់មានសុធារត់ឲ្យគោបាយស៊ីដៃសុខគោបាយស៊ីដៃសុខឲ្យអ្នកណាសុតមកជើងខ្លួនឯងចុកបាទនេះទី90មក2 90មកលោកគេយឺតអត់បញ្ជូនទេសុខមកជើងខ្លួនឯងយកទៅមើលបើនាងថានិតបញ្ជាក់ជូនទូនឹងជនទស្សនាកន្លែងនេះមួយសិតអូកាកន្លែងនេះពេករវិនយឺតហិនបាទប្រឡាក់ជើងគាត់បាទគប់ដៃចោណែចែកទេសពិតៗត្រង់អាជារៀងបានបន្តទៀតវិសាខាសុខមកជើងឯនេះអូយបាទគ្រូថាមែនតើបងមកជើងបានពីចងាយបាទឡើយនេះអត់តនតាផុតឆ្ងាយទេមិនមកទស្សនាជនបន្តទស្សនាប្រការគ្រប់គ្រងបាទរបស់បាទអត្រងបាទតប្រការនេះស្វាយរៀងរបស់អុយកាលីនហុចមកឲ្យកីឡាករវុតតឡាបាទជិះស្រ័យបានុកតឡាឥឡូវនេះទៅពីសូបាយ៉ាស្ដាយសុខសុខមកជើងនេះចូលបារុភិវិយុព្រមទស្សនិកជនតាការបញ្ជូនពីបាណុបតុលាឲ្យកោនេះមកជើងបាកន្លែងនេះមកដល់ព្រីវ៉ាត់សាជាថ្មីម្ដងទៀតព្រីវ៉ាត់ឱកាសរបស់ព្រះខាន់នេះស្វាយរៀងចូលការនាំមកថែមិនថែរកទីមិនបកទីអើយមករូបបោកលុកឡាក់ហើយបាទមកការច្រានដួលអាញ៉ាណាអើយលេងជាបន្តទៀតបាទអើយបន្តទៀតបាទមកត្រង់នេះបាទមកត្រង់នេះហ្គោស្តូបាទហ្គោស្តូអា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 ហ្គោស្តូមកតិចសិនដៃបុរីទៅណាតតផត់ជាប់ជើងព្រីវ៉ាត់ព្រីវ៉ាត់បច្ចេកមួយស្មាអញ្ញាក៏ដាល់អត់ហ្វូនលេងបាល់ជាបន្ត5រៀល10 5រៀល10គ្រប់គ្រងបាល់បាន5រៀល10ទៅហើយ5រៀល10ប្រាក់មុននេះអត់ដល់ចោះចូលក្នុងរបស់គ្រូត្រារបស់គ្រីវងអត់តន់បាល់ល្អទេបាទលើកមកត្រង់នេះស្អាតណាស់ស្អាតណាស់ស្អាតណាស់វិសាលមើលសិនវិសាលមើលចោះមើលឡើងចុចចូលកាលនេះឱកាសអ្នកថែមដៃសុគិអូចូអានអត់ចាប់មកត្រ
សម្ដាទី4ជារដ្ឋបបាចូលប្រអប់ខ្លួនណាស់នៅទៅមួយបន្ទប់បន្តិចពីកុមារយន្តទីដៃគេឲ្យនាងជារដ្ឋជារដ្ឋកាត់ចូលប្រយុទ្ធជនជាតិប្រេស៊ីល